បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានវិលមកជួបខ្ញុំបាននៅក្នុងកម្មវិធីនទីហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសថ្ងៃនេះដែរខ្ញុំបាទសូមលើកយកនៅឆ្នាំទាំង4បាទពិតជាល្អមែនទែនឆ្នាំទាំង4នេះក្នុងចំណោមឆ្នាំទាំង12គឺមានលាភជ័យសិរីសួស្តីជ័យមង្គលរកលុយបានច្រើនសន្ធឹកសន្ធាប់ត្រឹមតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះមិនរងចាំយូរឡើយនៅក្នុងឆ្នាំ2024នេះរហូតដល់ទៅដើមឆ្នាំ2025ផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតក្នុងឆ្នាំទាំង4នេះក្តីឬក៏មិត្តភ័ក្តិមនុស្សជាទីស្រឡាញ់របស់យើងដែលកើតនៅក្នុងឆ្នាំនេះក្តីសូមពុកម៉ែបងប្អូនខមមិនលេខសំណាងរបស់ពួកគាត់ដើម្បីឲ្យគាត់ទទួលបានពីពរជ័យពីព្រះទ្រព្យព្រះលាភព្រះសំណាងដើម្បីធ្វើឲ្យគាត់បានសម្រេចនៅសេចក្តីប្រាថ្នាគ្រប់គ្នាផងដែរបាទអញ្ចឹងកុំឲ្យខាត់ពេលយូរសូមតាមដានសំណាប់លេខតតតតាឆ្នាំទាំង4នោះស្ថិតនៅក្នុងឆ្នាំណាខ្លះបាទបាទទី1គឺឆ្នាំចបាទឆ្នាំចសូមខមមិនលេខ612បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាមនុស្សឆ្នាំចគឺមានភាពស្មោះត្រង់និងចេះក្តាប់ក្តាប់ឱកាសបានយ៉ាងល្អខ្លាំងមែនទែនឆ្នាំចគឺជានិមិត្តរូបនៃភាពស្មោះត្រង់និងសេចក្តីសុខសប្បាយសប្បុរសក៏មានអត្ថន័យនៃតំណាងដែលមានន័យថាឆ្នាំចចូលក្នុងផ្ទះជាសញ្ញានាំមកនៅទ្រព្យសម្បត្តិនៅក្នុងវប្បធម៌នៃឆ្នាំទាំង12នេះដែរនេះជាការទស្សន៍ទាយថានៃការឆ្នាំចពេលឱកាសល្អមកដល់នឹងចាប់យកភ្លាមហើយខ្លាយជាអ្នកមានយ៉ាងឆាប់រហ័សផងដែរនៃការឆ្នាំចមានចរិតទៀងត្រង់និងឧស្សាហ៍ព្យាយាមធ្វើត្បិតតែជីវភាពរស់នៅប្រចាំថ្ងៃមិនសូវពូកែតែពេលមានសំណាងចូលមកពឹងលើប្រាជ្ញាការតស៊ូឡើងដល់កំពូលមុខរបរកាន់តែចម្រើនសំណាងនិងរលូនគ្រួសារក៏រុងរឿងទ្រព្យសម្បត្តិនៃការឆ្នាំចក៏អនមិនបានចូលមកភ្លាមៗនោះទេតែជាលទ្ធផលនៃការតស៊ូព្យាយាមជាច្រើនឆ្នាំមកហើយអាជីពនិងគ្រួសាររបស់ពួកគេនឹងទទួលបាននូវភាពជោគជ័យរួមគ្នាដែលជាឧត្តមគតិដ៏អស្ចារ្យបំផុតនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេផងដែរបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំចនេះពិតជាសំណាងមែនទែនហើយ complete comment day 612បានឆ្នាំទី2គឺឆ្នាំរោងបាទឆ្នាំរោងខ្ញុំ comment day 713បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាឆ្នាំរោងប្រផ្នូលល្អនិងលាភសំណាងច្រើនក្នុងវប្បធម៌ចិនជានិមិត្តរូបនៃលាភសំណាងដែលគេគោរពជាម៉ាសដោកគ្រប់រឿងបាទចឹងនិយាយថាគេគោរពជាគ្រប់គ្នាតែម្ដងនៅកាត់ឆ្នាំរោងមានន័យថាលាភសំណាងដំបូងហើយរិស័យគឺច្បាស់ជាលេចធ្លោជាងគេមនុស្សឆ្នាំនេះមានស្មារតីវិរៈភាពនិងរចនាបទរិទ្ធិការធ្វើការយ៉ាងម៉ឺងម៉ាត់បំផុតមានឧត្តមគតិនិងមហិច្ឆតាអស្ចារ្យអ្នកកាត់ឆ្នាំរូងមានចរិតម៉ឺងម៉ាត់មានជំនាញមានភាពជាអ្នកដឹកនាំច្រើនតែលេចធ្លោក្នុងអាជីពនិងបង្ហាញសិទ្ធិអំណាចជាមនុស្សដែលរឹងមាំបំផុតមនុស្សឆ្នាំនេះមិនដែលពេញចិត្តនឹងបច្ចុប្បន្នទេតែងតែហ៊ានបន្តដំណើរទៅមុខហើយអគុណចំពោះភាពក្លាហាននិងការតាំងចិត្តរបស់ពួកគេទើបពួកគេក្លាយជាអ្នកដឹកនាំក្នុងអាជីពឲ្យតែអ្នកកើតឆ្នាំរោងអាចប្រើប្រាស់ធម៌ពលវិជ្ជមាននិងចាប់យកឱកាសនោះនឹងអាចក្លាយជាអ្នកមានក្នុងរយៈពេលដ៏ខ្លីផងដែរបាទនឹងមានគ្រួសារស្ដុកស្ដម្ភមានសុភមង្គលទ្រព្យសម្បត្តិចាយមិនអស់បាទសម្រាប់អ្នកដែលកើតឆ្នាំរោងសូមខមមិនលេខ713បាទឆ្នាំទី3បាទឆ្នាំទី3សូមខមមិនឆ្នាំកុលបាទឆ្នាំកុលសូមខមមិនលេខ814បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាឆ្នាំកុលស្មោះត្រង់ងាយនឹងខ្លាយជាអ្នកមានតាមក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាក្នុងចំណោមឆ្នាំទាំង12ឆ្នាំជ្រូកតំណាងឲ្យភាពស្មោះត្រង់ភាពបរិសុទ្ធនិងជីវិតពោពេញទៅដោយសន្តិភាពអ្នកដែលកើតក្នុងឆ្នាំជ្រូកតែងតែនាំមកនូវអារម្មណ៍ពោពេញដោយធម៌ពលវិជ្ជមានចិត្តត្រូវបានព្រះនៃទ្រព្យសម្បត្តិពិសេសឱកាសទទួលបានទ្រព្យសម្បត្តិកាន់តែខិតជិតមកដល់ហើយអ្នកកើតឆ្នាំជ្រូកមានចរិត slot boat មិនលោភលន់ចង់បានទ្រព្យសម្បត្តិគេទេតែមានលាភសំណាងនិងទេពកោសលពិសេសអ្នកឆ្នាំនេះមានភាពស្ងប់ស្ងាត់
តែងគិតទុកជាមុនពូកែសង្កេតល្អល្អន់នឹងមានចក្ខុវិស័យវែងឆ្ងាយពេលឱកាសមកដល់គេនឹងគិតឲ្យបានមុតចត់ហើយចាប់យកឱកាសនោះបង្កើតបានជោគជ័យដ៏អស្ចារ្យការរស់នៅប្រកបដោយភាពស្មោះត្រង់និងសុភាពរបស់មនុស្សដែលកើតក្នុងឆ្នាំជ្រូកគឺជារបៀបដែលពួកគេប្រមូលពរជ័យនិងទ្រព្យសម្បត្តិបាទចេះចាប់យកឱកាសបានត្រឹមត្រូវនោះផ្លូវទៅរកទ្រព្យនៅមិនឆ្ងាយនោះទេបាទគឺតែងតែនៅចិត្តគេជានិច្ចដែលបង្ហាញនៅឥទ្ធិពលសេរីភាពដ៏អស្ចារ្យជោគជ័យវាសនានិងក្តោបក្តាប់នៅក្នុងឱកាសនៅក្នុងដៃរបស់ពួកគេហើយឲ្យតែពួកគេចេះប្រើប្រាស់ធម៌ពុររបស់ពួកគេបានយ៉ាងល្អហើយនៅព្យាយាមយកចិត្តទុកដាក់ធ្វើការងារឲ្យបានត្រឹមត្រូវនោះលៀបសំណាងនឹងចូលមកដល់ឯងអាចឲ្យបានអញ្ចឹងសូមកុំភ្លេច comment លេខ814បានឆ្នាំទី4គឺឆ្នាំកូនបើគេបាទសំខមមិនលេខ915បាទគឺឆ្នាំមមែបាទឆ្នាំមមែសំខមមិនលេខ915ជាលេខនាំសំណាងលេខនាំហងសួយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅវ័យបានសម្រេចដោយសេចក្តីប្រាថ្នាជោគវាសនាល្អមានទ្រព្យសម្បត្តិទទួលបានការជួយជ្រោមជ្រែងពីមនុស្សខ្ពង់ខ្ពស់សម្រាប់អ្នកកើតឆ្នាំមមែតក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាពពែគឺជាមនុស្សដែលមានវាសនាជាអ្នកមានទ្រព្យសុខស្ដង់ពួកគេជាមនុស្សសុភាពរាបសារចរិតល្អមានអកប្បកិរិយាស្រស់បំព្រងនិងឆាតឆាយដូច្នេះពួកគេត្រូវបានជួយដោយមនុស្សថ្លៃថ្នូរនិងមានឱកាសល្អល្អជាច្រើននៅពេលដែលពួកគេដឹងពីរបៀបចាប់យកឱកាសយ៉ាងម៉ឺងម៉ាត់មនុស្សឆ្នាំនេះនឹងត្រូវបង្ហាញទេពកោសល្យលេចចេញមកហើយផ្លូវទៅកាន់ទ្រព្យសម្បត្តិនឹងមិនឆ្ងាយឡើយក្នុងវប្បធម៌ប្រពៃណីពពែត្រូវបានគេចាត់ទុកជានិមិត្តរូបនៃលាភសំណាងជានិមិត្តរូបនៃភាពចម្រុងចម្រើននិងសុភមង្គលអ្នកកើតឆ្នាំពពែច្រើនតែមានវាសនាមិនធម្មតាដរាបណាពួកគេរក្សាអកប្បកិរិយារៀបសារនិងប្រព្រឹត្តចំពោះអ្នកដទៃបានល្អមនុស្សថ្លៃថ្នូរនិងប្រទានពរនិងជួយឲ្យអាជីពអ្នកកាន់តែរីកចម្រើនហើយផ្លូវទៅកាន់ទ្រព្យសម្បត្តិក៏កាន់តែងាយស្រួលផងដែរបានអញ្ចឹងសូមកុំភ្លេច comment លេខ915បាទជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាជាចុងបញ្ចប់នៃកម្មវិធីនីតិហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំប្រកាសណាខ្ញុំបាទសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យជំនង្គលដល់ពុកម៉ែបងប្អូនទាំងអស់ឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនការទ្រព្យការលាភការយសប្រាថ្នានៅអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាខ្ញុំប្រកាសថាខ្ញុំបាទសូមក្រថ្វាយបង្គំលាសូមជម្រាបលានិងសូមអរគុណ។